បាទដេញទៅផ្ទះវិញហើយចំយ៉ាដើរក្នុងព្រៃដើរខាងក្រោមដើរខាងលើវាទៅទេតើដើរខាងក្រោមចឹងកាដេញគូទៅផ្ទះវិញគូហ្នឹងតើយើងដេញពីក្រោមមកដេញពីលើឈរដេញទៅក្រស៊ីបោចវល្លិបោចអីហ្នឹងហើយហ្នឹងតើដើរដេញពីក្រោយពីក្រោមវាដើម្បីឲ្យវាទៅចូលក្នុងព្រៃអីព្រៃកន្លែងនេះយើងអត់បានកាប់វាអញ្ចឹងម្ចាស់ហ្នឹងក៏ត្បល់ហើយយើងក៏ត្បល់ដែរទៅតាមវារហូតមើលត្បល់ព្រៃដែរទៅហើយណែបើយើងអត់ដេញយើងវាឈរស៊ីអញ្ចឹងអញ្ចឹងវាក្រដល់ផ្ទះចាដេញតាមវារហូតណាតើអត់តាមវាទេវានៅឈរស៊ីហ្នឹងយើងស្រែកចង់បែកពងកក៏វាមិនទៅដែរតែដើរតាមវាអញ្ចឹងមកវាទៅណា